ហាខ្សែភាពយន្តបុរាណខ្មែររឿងសុវណ្ណហង្សរួមសម្ដែងដោយតារាភាពយន្តដ៏ល្បីល្បីដូចជាឈៀមស្រីគង់សំអឿនតារាស្រស់ស្អាតសម្បូស្នេហ៍ជួចចាក់យ៉ាងណាសំបានសូដានីតារាទឹកភ្នែកមានរូបឆោមស្រស់មកដល់ហើយអោតឌុំតារាកាយកាយហួសពីការស្មានម៉ុងដូលីនតារាកំ pl ែងឯងដែលខ្លែងខ្លួនជានារីភេទម៉ែមឺនតារាសម្ដីទុនត្រជាពូកែលួងលោមកណ្ដោលព្រុនអោផោព្រមទាំងតារាល្បីល្បីជាច្រើនរូបទៀតមហាខ្សែភាពយន្តរឿងសុវណ្ណហង្សមហាវីរក្សត្រនៃមាសតាងគ្នាភិរិយបុរីទ្រង់ស្ដៀងមកដល់ហើយអរលោកប្រករណាថ្លៃសេះអណាបត្រីយើងមិនឃើញមកគាល់យើងសូមទ្រង់ព្រះមេត្តាប្រោះមិនទាន់បានទទួលបរិយាបញ្ជាឲ្យចេញពីមលប់នៅឡើយទេក្រាបទូលណាយើងទៅយើងបត្រីរបស់យើងមកព្រះពរម្ចាស់អស់លោកប្រការណាថ្លៃសេះបត្រីយើងបត្រីព្រះមហាសាស្ត្រយើងមកដល់ហើយថ្វាយបង្គំព្រះបិតាបត្រីសម្លាញ់បៃតាតើបត្រីមិនស្រួលក្នុងប្រកាយពលឯបានជាមានប្រភ័ក្រសពូនខ្លាំងម្ល៉េះបោះប្រាប់បៃតាខ្ញុំម្ចាស់ចូលមលប់យូរពេលហើយអត់សុខណាស់អាខ្ញុំម្ចាស់មកនេះដើម្បីសុំព្រះអនុញ្ញាតអំពីប្រាប់បៃតាឲ្យរៀបក្បួនដង្ហែជូនខ្ញុំម្ចាស់ជាលើកដំបូងបង្អស់ទៅក្រសាននៅមាត់ស្ទឹងដើម្បីខ្យល់អាកាសបាន3ថ្ងៃអនុញ្ញាតឲ្យបានឲ្យទៅបត្រីសុបាយបតីទៅចុះប៉ុន្តែកុំទៅយូរពេកព្រោះអីបៃតាប្រញាប់ទៅថ្វាយបង្គំគ្រូតាំងសិលនៅថាព្រះសូផងអូករណាទីគុណដល់លើសលុបណាស់ហើយក្រាបទូលអាបត្រីបៃតាប្រញាប់ប្រៀបក្បួនដំណើរចេញទៅចុះតែចូលបត្រីកំដៅលះរហូតឲ្យសោះខ្លាចក្រែងមនុស្សឬសត្វគ្រុតគេមើលងាយដល់ពុជពងយើងតែបើមាននរណាគេហ៊ានប្រមាថមើលងាយហើយបៃតាស៊ូស្លាប់ណាស់បត្រីព្រះពរព្រះបិតាសូមកំប្រួយព្រះហរិទ័យសោះក្រាបទូលអនិច្ចាអើយមើលចុះប្រនាងកេតសូរយងគង់ប្រថាប់លើប្រធានមានសភាពស្ងៀមស្ងាត់ពេលក្រសាលត្រាស់ក៏ដូចគ្នានឹងប្រនាងចូលមលុកប្រតីប្រនាងចង្អៀតចង្អល់ដោយប្រនាងត្រូវដោះស្រាយបញ្ហាស្មុគស្មាញជាច្រើនចម្ពោះដែលខ្លាចជាចំណោទអាចជួយបំពេអារម្មណ៍សំដំប្រតិយឲ្យធីតាស្រីរីករាយបានឡើយណែបងព្រះនាងដូចជាព្រួយប្រតិយខ្លាំងណាស់អាមែនវិញធ្វើម៉េចក្រាបថ្វាយបង្គំម្ចាស់ក្សត្រីមានល្អហើយច្រៀងក៏ច្រៀងទៅអានមានក្រមុំមីម៉ាយនឹងបាត់អីមកដាក់ទំនុកហ្នឹងព្រះនាងម្ចាស់បាត់ហ្នឹងរំទុកយ៉ាងម៉េចអត់ទេ
លោកលោកញីឈ្មោលខ្ញុំចង់ទៅពពាតីបន្តិចសូមស្ដាច់ទៅម៉ែម្ចាស់អ្នកទាំងអស់គ្នាមិនបាច់ទៅទេយើងទៅតែម្នាក់ឯងបានម្ចាស់ស្ត្រីស្ដាច់កុំយើងទៅកសាលតែមួយព្រះអង្គឯងអញ្ចឹងក្រែងមានគ្រោះថ្នាក់ទៅម៉ែម្ចាស់មិនអីទេខ្ញុំទៅមិនឆ្ងាយទេបន្តិចទៀតខ្ញុំត្រឡប់មកវិញហើយណាវត្តថតទាំងគូអ្នកចេះមកដោះរួមគ្នាយ៉ាងសុខសាន្តហើយមានសេរីភាពគ្រប់រូបរបស់ទាំងអស់សុខសាន្តមានគូសូមបីតែពណ៌ក៏ខំទៅដល់ប្រវេបបាតាមរកគ្នាពីអាយបាក់សាបាក់សីវាមានសេរីភាពហោះហើរលេងសប្បាយខ្លះទៀតមានគូណែបៀតយ៉ាងសុខសាន្តក្នុងសម្បត្តិអកុសលបីទៅរូបខ្ញុំព្រោះនៅគ្មាននេះគ្មានតម្លៃខ្វះសេរីភាពគ្រប់យ៉ាងគឺរំចាំតែថ្ងៃតែព្រះបិតាជួយស្វាយព្រះអេសូរីមានតែប៉ុណ្ណោះទេអូមានតែកំរងបុផានេះហើយតែជាតិណានៃសេចក្តីបរិសុទ្ធរបស់ខ្ញុំហើយអ្នកអាចជួយសម្រាលការឈឺចាប់របស់ខ្ញុំបានវណ្ណហុងហើយតាអាត្មាអញត្រូវទៅជួយណែនាំគូផ្កាណាឲ្យទៅដល់ព្រះសុវណ្ណហុងឲ្យបានសម្រេចបានសេចក្តីប្រាថ្នាគេទូរយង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 អូគេទូរយងពីណាគេទូរយងគេទូរយងរីកម៉ាគេទូរយងអូរីកម៉ាអូនអូនអូនមកដល់ហើយអូនមកចិត្តបងបន្តិចមកអូនមកចិត្តបងបន្តិចមកគេទូរយងអូនមកគេទូរយងអូនគេទូរយងនេះហើយកំរងស្មាដែរអូនផ្ញើមកបងគេទូរយងគេទូរយងគេមកហាផ្លិតទៅហីលោកតាគេមកណែអស់លោកមានឃើញគេទូរយងរបស់ខ្ញុំដែរទេអត់ទេគាត់ទូអត់ទេគេទូរយងព្រីកម៉ាគេទូរយងព្រីកម៉ាត្រង់គ្រឿងសត្វគេទូរយងគេទូរយងអូននៅទីណាគេទូរយងអស់អស់ណាមកគេទូរយងអូនគេទូរយងគេទូរយងអស់គេទូរយងអូនគេទូរយងព្រីកម៉ាគេទូរយងណាគេទូរយងអ៊ីអត់ដឹងគេទូរយងព្រីកម៉ាហេអាឡូមិនបាច់មកតាមខ្ញុំទេបើត្រង់គ្រឿងសិនទៅក្រាបទូលគេទូរយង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 អូនអូនទីនោះគេទូរយងគេទូរគេទូរយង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 គេទូរយ
ម៉េចទៅបុតបានធូរស្បើយខ្លះទេអូប្រមាណដាប្រមាណដាមានឃើញកិត្តសុរយងរបស់កូនដែរឬទេប្រមាណដាកិត្តសុរយងអូនកិត្តសុរយងអូនអូនមានទីណាកិត្តសុរយងទុំទៅបុតទុំទៅណាអូកិត្តសុរយងកិត្តសុរយងអូនអូនមកដល់ហើយហ៎អូនមានដល់បងហើយកុំទៅណាចោលបងណាអូនណាប្រាប់ថាកុំឲ្យទៅចិត្តចេះតែចង់ទៅចិត្តបើបុតកំពុងតែមិនស្រួលអញ្ចឹងកិត្តសុរយងអូនទៅណាកិត្តសុរយងចាស់នាងកិត្តសុរយងនឹងតើរូបរាងល្អយ៉ាងម៉េចកិត្តសុរយងកិត្តសុរយងអូនអូនទៅណាកេតសូរយងមើលបាត់ជន់នាងកេតសូរយងនឹងគេនៅឯណាទៅបាត់ទូបៃតាទៅបាត់នាងនោះនៅឯណាប្រាប់បៃតាមើលកំពូលដងចិត្តទេដល់ជីវិតរបស់បងអើយហាមិនដេកឡើយទេក៏អូននៅកន្លែងដាក់បងទៀតបាទធ្វើបាត់បាទធ្វើបាត់ប្របៃតាអូប្រមៀនដាទេពីលៀងមានប្រសងឲ្យអីខ្លះម៉ែម្ចាស់ងើយមានគ្រប់យ៉ាងទាំងអស់តែប្រីកុមារព្រះអង្គមិនព្រមតយសោះមិនអីទេថ្ងៃនេះកូនយើងបានស្រួលបួលហើយឯងឆ្ងាយឆាប់ឆាប់មកណាព្រះម៉ែម្ចាស់មើលបុតយើងឯមែនតើណាពើម្ចាស់មានការអីប្រាប់យើងព្រាមពើម្ចាស់សូមព្រះករុណាកុំព្រួយព្រេកហារតីឲ្យសោះព្រះពើម្ចាស់កែសុរយងអេសំឡេងអូនទៅព្រួយអីម្លេះទេបងយូរហើយមិនឲ្យអូនចាប់អីកែសុរយងកែសុរយងអូនមិនក៏អូនចង់រត់ចោលបងកែសុរយងកុំទៅណាចោលបងណាអូនណាកុំទៅណាចោលបងទេបងព្រលៀងតាចាប់បិតាមិនមែនគេទៅគេទៅយងនោះបបីដែរមេដាមែនចាប់នាងឲ្យកូនផងមិនមែនទេបាត់នាងតាអូននាងគេទៅយងមិនដែរបាត់ទៅបាត់ច្រឡំហើយមិនមែនទេអូអាម៉ាតហៅតហៅបើកណាត់ឡើយទេអូទៅទៅបាត់ទៅគេទៅយងព្រះម៉ែម្ចាស់7ជប7ថ្ងៃមកហើយដល់រត់តែខ្ញាល់ឡើងខ្ញាល់ឡើងព្រះម៉ែម្ចាស់ព្រះអង្គអូតាអញ្ជើញចូលមកសូមក្រាបថ្វាយបង្គំព្រះករណាជាអម្ចាស់ជីវិតទាំងមិនតោះមានបើក្បួនមើលខ្លះនៅព្រះករណាថ្លៃពិសេសសូមទ្រង់ព្រះមេត្តាប្រោសព្រះអង្គនៅចាំបានដែរឬទេក្រាបទូលព្រះរាជបុត្រព្រះករណាមានព្រះជន្មគម្រប់20ព្រះវស្សាគូវាសនានឹងមានបន្តហើយក្រាបទូលជីគូវាសនាឯណាបើបុត្រខ្ញុំបិឈួនកាន់តែខ្លាំងទៅហើយសូមទ្រង់ប្រទានទោសទូលព្រះបង្គំបានដេញជើងលេខល្អិតល្អន់ទៅឃើញថា
គ្មានអ្វីគួរឲ្យសង្ស័យទៀតទេនៅក្នុងរឿងនេះសូមទ្រង់ព្រះមេត្តាប្រោសក្រាបទូលទេលោកពិជ័យហោរាទីខ្ទេចខ្ទីម្ដងទៀតមើលទៅខ្ញុំអស់ចិត្តព្រឹកករណាទីសេះព្រះករណាថ្លៃសេះជើងលេខឆ្លើយថាអស់ពួកទេពតានៀភពផែនដីទៀមថងមាសថ្វាយព្រះព្រៃជាយានដើម្បីភពព្រះជាយានទេវតាត្រូវការហងមាសព្រះករណាថ្លៃវិសេសពិតប្រកបណាស់ហើយក្រាបទូលព្រោះជើងលេខឆ្លើយថាព្រះរាជកុមារត្រូវត្រង់ព្រះរាមចងថ្នល់ក្រាបទូលថ្ងៃនេះជាថ្ងៃដែលខិតរឹកដ៏មហាចារ្យព្រះករណាជាអម្ចាស់ជីវិតលើកដងទ្រង់មានព្រះបញ្ជាឲ្យសម្បងសង្រងយាងអបអរុបរិយទីផ្ដាផងទាំងឡាយព្រមទាំងវត្តស័ក្តិសិទ្ធិទាំងអស់ក្នុងលោកយើងនេះមានអរិយតាពិតអត់ជាប្រធានឲ្យយាងមកទទួលគ្រឿងសក្ការៈបូជាផងទាំងឡាយដែលបានរៀបចំឲ្យផងនេះទៅតាមក្បួនច្បាប់បុរាណវិវត្តនីតាមានសត្វហំសាជាទីពេញព្រះរាជហឫទ័យដើម្បីឲ្យបានសំទៅតាមរីបំណងអើព្រះអង្គម្ចាស់សុវណ្ណហង្សជាព្រះរាជបុត្រាត្រូវដល់គូវាសនាដោយតម្រាយើងពីឯមែនសូមឲ្យពុកទីតាមានមហិទ្ធិឫទ្ធិទាំងឡាយមកសន្ធិដ្ឋក្នុងរូបសត្វផងនេះដើម្បីបញ្ជាក់ឫទ្ធានុភាពបោះហើលើពុកផែនអាកាសវិហារត្រៃប្រកាសទៀងថាយើងជាកម្ពូលបាសាមានរាជជាគូគាដើម្បីជារស្មីនៃពុកយើងនេះម្នាលសត្វហងអ្នកពិតជាចង់ឲ្យខ្ញុំបាត់ឈឺមែនណាហងសាម្ចាស់ចិនដាខ្ញុំអើខ្ញុំត្រេកអរណាស់សូមអ្នកជួយនាំខ្ញុំឲ្យបានលះទៅជួបព្រះនាងកេតសូរយងផងណាម្នាលហងចូលអ្នកនាំយើងទៅចុះគួរអស្ចារ្យណាស់នេះហេតុការអំបោពោធិសត្វឃើញទេព្រះស្វាមីបុតខ្ញុំម្ចាស់មានបុតបរមីណាស់ក៏ក្រឹកអស់ពពួកទេវតាលើអាកាសវេហាមនាលសត្វបាននេះពិតជាប្រាសាទព្រះនាងកេតសូរយងមែនសូមអស់ហងឯងចុះនៅទីនេះចុះSay it.
បង្កងបាបានរូបបងក្រំជាក្បនគូអរយាគូប្រេងវងវែងទៀតណាមិនក៏មិនឆ្លៀតសនក្បនកាហ្វាអូនណាសូនតាំងខារវរវីទៅធ្លីត្រង់ទៅហើយម្ចាស់ចិនដាអើយនៅឯណាឬខ្លាចអំណាចញ៉ាយអង្អសុរាដែលជាបៃតាធីតាអូនគេមកហើយមិនក៏បែរថាមិនឲ្យមកវិញអ្នកណាមកមកក្រែងប្រនាងនឹងហើយដែលមានប្រនាមថាកេតសូរយងមិនមែនខ្ញុំម្ចាស់ទេអូតែប៉ុណ្ណេះហើយទោះជាអូនមិនមែនកេតសូរយងក៏ដោយក៏បងលែងតាណាចោលអូនហើយឲ្យស្បែកវិញមកមកពីណាអីក៏ប្រហិនម៉េថាឲ្យគេមកហើយដល់គេមកមិនក៏បែរជាឆ្មៃឆ្មៃទៅវិញបើចង់បានសុបាយសុំថាឲ្យអស់ចិត្តសិនហ៊ាននិយាយប្តីប្តាអញ្ចឹងប្រយ័ត្នទូលបិតាណាដឹងបិតាខ្ញុំជាយកទេបើប្រកាសទៅចង់សម្លាប់បងមែនមិនបាច់ទទួលបិតាអូនឲ្យមកសម្លាប់បងទេបងក៏សុខចិត្តស្លាប់ដោយស្នាប្រហោះអូនដែរណាប្រហាបងទៅកុំឲ្យបងខ្លួននៅដោយក្រៀមក្រោះប្រត់ស្នែយ៉ាងនេះប្រហាបងទៅប្រហាបងទៅបងមិនចង់រស់នៅដោយប្រត់ពីអូនទេប្រហាបងទៅខ្ញុំមិនអាចហ៊ានសម្លាប់អ្នកណាទេតែជ្រាបដល់បិតាប្រយ័ត្នមានទោសដល់អាត្មាស្លាប់ចុះព្រោះស្នាឲ្យតែស្មោះមួយនឹងមួយអ្នកជាមួយអ្នកណាខ្ញុំដើរស្គាល់អ្នកឯងពីកាលណា
ត្រឡប់ទៅវិញទៅប្រុសអីក៏មកក្រាំណាបើប្រនាងដាច់ប្រតិអស់ក្តីមេត្តាហើយណាយទូប្រំគុំសុំអភ័យទោសពីប្រនាងសិនចុះទូលព្រះបង្គំខំកាត់ពីនាងដល់អាយគ្មានសុខហើយជីវិតលុះបានមកដល់ចិត្តចិត្តគេអត់ប្រណីដល់ទូប្រំគុំសោះខំរស់នៅធ្វើអ្វីខ្មាស់អស់អរុបអរៈទេពតាដើរឲ្យខ្សែសង្ខារទៅល្អជាងណាយទូប្រំគុំសុំលាប្រនាងសិនហើយព្រះអង្គព្រះអង្គម្ចាស់ឈប់សិនហើយទូប្រំគុំធ្វើអ្វីបើស្អប់ទូប្រំគុំទៅហើយគ្រាន់តែស្បាយមិនឲ្យទូប្រំគុំដែរអញ្ចឹងអមឯងក៏អូនយំអូនយំសោកនឹកស្ដាយភាពបរិសុទ្ធរបស់អូននោះហ៎ប្រពន្ធមិនមែនដូចដោះទេអញ្ចឹងមិនក៏អូនយំអូអូនខ្លាចបងមិនស្មោះត្រង់នឹងអូនណាហ៎តែជឿយល់សពយល់សងអីនោះអូនហើយសូមអូនកុំសង្ស័យនឹងប្រតិដ៏ស្មោះត្រង់របស់បងឲ្យសោះបងខំឆ្លងកាត់អាកាសវេហាព្រៃភ្នំក្រំថ្មពីនគរមួយរហូតដល់នគរមួយប្រទេសនឹងឧបសគ្គនានាគ្រប់យ៉ាងព្រោះតែបងស្មោះអស់ពីចិន្តាដោយបងបដិញ្ញាថាសູ້ស្លាប់នៅក្នុងកណ្ដាប់ដៃរបស់អូនហើយហេចិត្តព្រះតាបងសុំលាអូនមកគ្រាសិនហើយណាតម្រំប្របៃតាអូនស្ដាច់មកវិញបងនឹងទូប្របៃតាបងឲ្យធ្វើពរិជ្ជសារមកចូលដណ្ដឹងអូនតាមប្រពៃណីណាអូនព្រះបងស្វាមីពាក្យថាព្រះស្វាមីដែលរស័ព្ទចេញពីប្រអស់របស់អូនដែលហៅបងអំបញ្ញមិញនេះហៅសានមហាពិរោះស្ដាប់ហើយគួរចង់ស្ដាប់ម្ដងទៀតពាក្យមួយម៉ាត់នេះមានខ្លឹមសារណាអូនបងមិនចង់ឃ្លាតចេញពីអូនមួយវិនាទីណាឡើយណាអូនសូមបីតែធម្មជាតិនានាក៏រំជើបរំជួលនឹងសេចក្តីស្នេហាដែរសូមអូនថែរក្សាសេចក្តីស្មោះនេះឲ្យអស់មកជីវិតណាប្រលឹងណាព្រះពរព្រះស្វាមី
បងសូមលាអូនទៅសិនហើយតម្រាំដល់ជប់ស្អែកបងនឹងត្រឡប់មករកអូនវិញចូលប្រអងជាងទៅចោលខ្ញុំម្ចាស់យុពេហ្នឹងហើយចាដល់កំព្រាកណ្ដៅកណ្ដែងទៅម្នាក់ឯងកៅកេតព្រលឹងបងបងសូមថាផ្ដិតទឹកណែស្នាហាដែលដួងចន្ទាមកអូនវាចាប្រាប់ថានៅនឹងស្ដាយជាមក្របុំព្រមចារីទឹមតាសន្សាយដោយតាតនីសៃអាដិតរៀមយំអៀនភ័យស្ដាយអ្វីពីកញ្ញាឲ្យបងខ្លាចតាសូមកែមេត្តាកុំនៅអំឌីមប្រាប់មរៀមមកចង់សងចន្ទានឹងក្រំក្រៀមដល់បច្ចាត្រៀមសាងអាណាគួតទីទួងបីអង្គព្រះសាស្តាគង់មានបត់ត្រាជាទីទៀនបងក្នុងក្នុងពិភពលោករាប់លានពុំអាចនឹងកនឡងទៀនធម្មជាតិព្រមលីខិតកុំរត់ឲ្យជួបគ្នាជុំពាំងវេរីទួងបីអូនវាកិច្ចក៏មិនរួចពីអាវុធចិនដាលរៀមបងខំសំរួលហើយទាំងអស់គ្នាជាសម្បាចកាយនេះទៅចាប់ពីចៅណាលោកចាចាចាព្រះនាងខ្ញុំម្ចាស់ទាំងអស់គ្នាយកដង្វាយមកថ្វាយព្រះនាងហើយព្រះនាងខ្ញុំម្ចាស់ទាំងអស់គ្នាយកដង្វាយមកថ្វាយព្រះនាងហើយមិនចាំខ្ញុំព្រះស្វាមីព្រះស្វាមីព្រះស្វាមីមិនចាស់អូនអើយព្រះនាងខ្ញុំម្ចាស់យកដង្វាយថ្វាយអោះភ្លឺណាស់ហើយអមីងព្រះម៉ែម្ចាស់ដល់ពេលយកដង្វាយមកថ្វាយព្រះនាងហើយខ្ញុំម្ចាស់សូមរីករាយចាំចាំហើយឲ្យចូលចូលមកThank you.
ើយទៅពោះមកបងទាំងអស់គ្នាមើលខ្ញុំមើលថ្ងៃនេះខ្ញុំស្លៀកពាក់ស្អាតទេព្រមៀងមិនស្អាតណាស់ណាដូចផ្លែតល់អូអាបងមានឲ្យចំណីសេះខ្ញុំញ៉ាំទេព្រះម៉ែមិនចាស់ឲ្យហើយខ្ញុំអរគុណព្រះនាងមានការអីបងបើពេលព្រះនាងយាងទៅកសាលនៅអត់ឈានហើយព្រះម៉ែថ្ងៃនេះខ្ញុំមិនទៅទេខ្ញុំចង់នៅតែឯងមីងកុំភ្លេចតបតាល្អល្អមានក្លិនរោបដូចជាម្លិះរួតម្លិះលីព្រះម៉ែបានបៃឲ្យខ្ញុំរៀបចំលម្អកាលាបាត់ទុំខ្ញុំផងណាព្រះម៉ែម្ចាស់ឯងទាំងពីរនៅកំដរបនាងចង់ចាមិនបាច់ទេមីងបងទាំងអស់គ្នាអាចទៅបានព្រះម៉ែម្ចាស់អូណែកុំភ្លេចយកទឹកមកដាល់ហើយបដាតាកឡាបកំពុងមកគូផងព្រះម៉ែខ្ញុំមិនតាអ្នកនំក្មេងទៅមុនចុះណាចាណែអាយទៅពីមានរឿងអីមកថងថ្លៃណាមានរឿងអីម៉ាបាននៃសួររោម៉ែបងទាំងអស់គ្នាថ្ងៃនេះដូចជាមិនសូវសប្បាយចុះព្រះម៉ែម្ចាស់នោះទេប៉ុន្មានថ្ងៃនេះប្រហែលជាខ្ញុំរីករាយពេកហើយបងឃើញទៅជាធម្មតាទៅវិញអញ្ចឹងមែនហើយតានាងតែតងុយគេអញ្ចឹងអាចុះបាទថ្ងៃណាមួយខ្ញុំឃ្លាតចេញពីបងទៅតើបងទាំងអស់គ្នានឹកទេព្រះមេព្រះនាងមានព្រះរាជសវណ្ណនៃផ្លៃណាស់ខ្ញុំម្ចាស់ទាំងអស់គ្នាបដូរស្លាប់បដូររស់ជាមួយព្រះនាងហើយទោះបីព្រះនាងស្ដាច់យាងទៅណាក៏ខ្ញុំម្ចាស់ទាំងអស់គ្នាតាមទៅហើយព្រះនាងដែរបងគ្នាចេះតែខ្ញុំដូចជាផ្លៃណាស់ព្រះនាងរួចប្រកាយពលសូមស្ដេចយាងផ្ទំមេម្ចាស់ខ្ញុំត្រូវតែនៅចាំថ្ងៃនេះអ
លឹកនឹកមនីព្រួយពីក្រែងគេមិនមេតព្រួយបីបំផ្លាញគ្រោះស្នេហាព្រាត់ពីអរាចាក់អូនចាក់នេះមិនអីទេទុកឲ្យខ្ញុំសម្រាប់បន្តិចសិនបន្តិចទៀតគុំក្បាលធូរវិញទេកាយពលហើយកាប់ទៅបងទាំងអស់គ្នាត្រឡប់ទៅវិញចុះព្រះនាងម្ចាស់មិនបាច់ទេព្រះស្វាមីម្ដងហើយគេទៅញោមអស់មកគ្នាបងផងគេទៅញោមហេសេចមាសដួងចិត្តអើយបើម្ចាស់អ្នកមិនមេត្តាចេញមកជួយមកខ្ញុំទេខ្ញុំសូមផ្ដាំទៅម្ចាស់អ្នកផងថាសូមទុកស្បែកដែលអប់ដល់ក្លិនផ្កាឲ្យនាងសាខ្ញុំបានបន្លែងជាមួយផងចុះម៉េចក៏អ្នកនៅអ៊ីមអ៊ីមដល់ណាទៀតម៉េចក៏អ្នកមិនព្រមសោះសងជាមួយខ្ញុំផងតាសេចស្អប់ខ្ពើមខ្ញុំណាស់ទៅហើយចុះបើអ្នកស្អប់ខ្ពើមខ្ញុំហើយខ្ញុំរស់ក៏គ្មានតម្លៃអ្វីដែរស៊ូបានឲ្យស្លាប់វិញទៅប្រសើរជាងគេសរយងគេសរយងអូនជួយបងផងគេសរយងគេសរយងជួយបងផងគេសរយងជួយបងផងគេសរយងជួយបងផងគេសពុយយ៉ាវណ្ណតែយ៉ាបាOh, my God.
មិនមានអាយហ៊ានសម្លាប់សត្វមួយព្រះអង្គចឹងមិនអាយដឹងមានទោសទេហឺមិនក៏តម្លាក់ទោសមកដាក់ឯម្នាក់ឯងចឹងក្រែងហើយស្គាល់គ្នាដែរទោះខ្ញុំមិនដឹងទេទោះចាប់ចាប់បានThank you.
នត្រណងសុំអស់ចិនដាត្រណងតែដាក់ប្អូនលើផ្លូវនាងនឹងបានជួយដើមសម្បកឈើនោះហើយដែលជាអស្ចារ្យជួយស្រោចស្រង់ព្រះស្វាមីនេះជាព្រះមហាករុណាធិគុណដ៏លើសលោកណាស់ហើយព្រះគុណម្ចាស់ចូលតាThank you.
ងអាយមានរដ្ឋធានុភាពដែលចាំតាស៊ីដោយសារអញបងប្អូនគ្នាក៏ចិត្តអាក្រក់មែនអាអញសុំស៊ីផងកុំលូកអញស៊ីអស់សិនស៊ីដកមិនទាន់ស៊ីឆ្អែតបងទៀអាយមកយ៉ាអាយកុំរួតអាយកុំដេញអាយកុំរួតអាយកុំរួតអាយងាប់តើអាយបានអើអាយបងណែមកឯងឃើញតែវាប្រុសហើយតើអាចាស្អីប្រកាសស្អីបើចង់ចាប់អញចូលទៅស្ទាបមើលសិនតើវាកំពុងតាលេខលក់ហាចូលហាភ្លេចអញណាអើទៅឡោណាជគូព្រៃនឹងបងឡាបានមែនព្រៃទេបងឯងបានបិទជាម្ចាស់ព្រៃបងបានពេញជគូព្រៃនឹងអូនឯងគុំឡាញ់វាអានបងបងណាបងវិញទៅណែអាបអូនកុំបៃសាមគ្គីនាំមកឲ្យសត្រូវមើងាយមើងាយក៏មើចុះអញលេសាមគ្គីជាមួយឯងឲ្យអញទីឆ្អឹងល្មៃអីចឹងអញលែងធ្វើចង់អាបអូនហើយជួយចាប់វាសិនណាបើស្ដាច់ចប្រុកហើយស៊ីនោះបើសិនណាស្រីស្ដីទៅដឹងព្រោះព្រោះហើយបងអញទៀតអាអញស្បត់អត់អេបងឯងព្រោះអញអេលែងកុំមកអាប្រុសណាស្មាក្មេងតូចស្អីអញអត់ប្រឡាក់ប្រយ័ត្នស្លាប់ឥឡូវណាអត់ទៅទៅទៅមិន
រួលអាងូនយើងត្រូវការចង់ដឹងឯងជាប្រុសឬក៏ស្រីបើប្រុសព្រមធ្វើជាប្អូនធម៌របស់យើងទៅវិញបើស្រីព្រមស្នេហាដូចយើងបានរួចខ្លួនដល់ផងអាកែងគេស្រឡាញ់អញយើយើអាចព្រៃខ្លឹមដោយសារកបីអាចកាត់មកប្អីខ្លួនធំខ្លួនអាក្រក់ខុសគេម្លេះហើយហ៊ានមករៀបរៀងដំណើរអញអញមិនត្រូវការនិយាយជាមួយអាយ៉ាព្រៃឯងទេអញទៅសិនណាអាយអាបបនិយាយទៅហើយអញលៀបអញទៅមុននៅអាបងទៅមុននៅទេអញទៅមុនអញទៅមុននោះអញមុនក៏មុនអើបាទអើបងសាននាងកោយកណានិយាយមុនទៅអើម៉ាក់បងចូលនេះអើស្នេហាបងមកអូនណាក៏បានបងឯណាបានវាឥតចរិតតែជានុភាពខ្លាំងខ្លាអើយហើយអាបងឯងកុំទៅអញយ៉ាបងនេះអញមិនអញមកអូនណាបងនេះឯងមិនឯងឯងចុះទៅខ្មាស់អូយថយចេញអើហើយថាអូនអញឲ្យនោះអីអីយ៉ាចាំគាត់ទៅតែតម្រង់ទឹកនេះបាក់ខ្ញុំចាប់ខ្ញុំខ្ញុំកុំអាចចាក់ទៅទីមកប៉ះបូនខ្ញុំបាត់ទៅមួយចំហៀងអញអើវត្តចាប់អពូនចាប់ចាប់អពូនចាប់ទៅអូនឯងកុំឲ្យទៅអញអោគុណគ្រូសុំជួយផងអូជួយបងជួយបងជួយបងអូជួយបងជួយបងជួយបងអូអូជួយបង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 អូអត់ទៅអត់ទៅអាបងអាបងបងអូមនុស្សអូអាចអាចអាបងអូអេអាចអាបងអេនៅនោះនៅនោះផងនៅនោះអូទៅនោះក្បាលនេះអូអាចអាចអូទៅនោះនេះវិញអូគុណគ្រូយមៀតោះជួយយកបានសម្រេចអូ